នៅព្រឹកថ្ងៃសុក11កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី19ខែមេសាឆ្នាំ2024នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកពីរ៉េតាមីសែនសិលាចូលជួបសម្ដែងការគូសមនៅវិមានព្រឹទ្ធសភារាជធានីភ្នំពេញលោកភីរ៉េតាមីត្រូវបានគេស្គាល់ថាមានឈ្មោះសែនសិលាដែលជាឈ្មោះភាសាខ្មែរផ្ដល់ដោយសម្ដេចតេជោនៅក្នុងពេលដែលសម្ដេចមានតួនាទីជានាយករដ្ឋមន្ត្រីដែលជាការទទួលស្គាល់នៅស្នាដៃដែលលោកបានធ្វើជូនកម្ពុជាយើងហើយបច្ចុប្បន្នលោកសែនសិលាគឺជាសហគ្រិនសង្គមសម្ដេចតេជោបានស្វាគមន៍និងសម្ដែងនឹងក្តីរីករាយដែលបានជួបលោកសានសិលាដែលជាមិត្តភក្តិចាស់ចាប់តាំងពីឆ្នាំ1997មកដែលការជួបលើកចុងក្រោយគឺនៅក្នុងឆ្នាំ2022នៅដាវូប្រទេសស្វីសលោកសានសិលាបានគោរពអរគុណចំពោះសម្ដេចតេជោជាអណាចដែលសម្ដេចបានឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យលោកមានកិត្តិយសបានចូលជួបសម្ដែងការគួសមនាព្រឹកនេះលោកសិលាបានគោរពអបអរសាទរចំពោះសម្ដេចតេជោដែលត្រូវបានជាប់ឆ្នោតជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអាណត្តិថ្មីនេះគួររំលឹកថាពីពេលវេលាដែលលោកសិលានិងកូនស្រីបានជួបសម្ដេចតេជោដំបូងនៅក្នុងឆ្នាំ1997នៅក្រុងកំពង់សោមខេត្តបសេនុហើយលោកបានលើកឡើងថាប្រវត្តិសាស្ត្រកម្ពុជាបានកត់ត្រាយ៉ាងច្បាស់នៅភាពជោគជ័យរបស់សម្ដេចតេជោក្នុងការកសាងកម្ពុជាចាប់តាំងពីទសវត្សរ៍ទី80មកឲ្យទទួលស្គាល់នៅសន្តិភាពពេញលេញនិងកំពុងស្ថិតនៅក្នុងសក្តារៈថ្មីនៃការអភិវឌ្ឍកាន់តែរីចម្រើនឥតឈប់ឈរលោកសិលាពិតជាមានក្តីរីករាយនិងបានអរគុណចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យលោកបានបម្រើការងារជូនសម្ដេចនិងប្រទេសកម្ពុជាជាពិសេសជួយដល់កុមារកម្ពុជាដោយបានគៀងគរអ្នកវិនិយោគមកកម្ពុជាក៏ដូចជាអមដំណើរគណៈប្រតិភូកម្ពុជាទៅទីក្រុងដាវូប្រទេសស្វីសជាច្រើនលើកលោកសិលាក៏បានបន្តទៀតថាលោកពិតជាមានកិត្តិយសណាស់ដែលបានធ្វើការជាមួយថ្នាក់ដឹកនាំវ័យក្មេងដូចជាឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនៅក្នុងវិស័យបដិសណ្ឋារកិច្ចផលិតកម្មអាហារដោយប្រើប្រាស់នៅវិទ្យាសាស្ត្របច្ចេកវិទ្យាហើយលោករីករាយណាស់ដែលបានឃើញកម្ពុជាកសាងនូវធនធានមនុស្សមានយុវជនវ័យក្មេងដឹកនាំនិងនាំមកនៅបច្ចេកវិទ្យាវិទ្យាសាស្ត្រសម្រាប់អភិវឌ្ឍប្រទេសជាតិនៅពេលនេះសេដ្ឋកិច្ចកម្ពុជាគឺជាសេដ្ឋកិច្ចដែលផ្អែកទៅលើជំនាញដែលនឹងអនុញ្ញាតឲ្យឈានទៅសម្រេចគោលដៅប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030ទោះបីជាពេលនេះមានការផ្ទេរការដឹកនាំទៅអ្នកជំនាន់ថ្មីក៏ដោយក៏វត្តមានរបស់សម្ដេចតេជោជាប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅតែមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍប្រទេសកម្ពុជាលោកមានបំណងចង់បំរើសម្ដេចតេជោជាបន្តទៀតនិងសូមទទួលនៅអនុសាសន៍ដ៏ខ្ពង់ខ្ពស់ពីសម្ដេចផងដែរជាការឆ្លើយតបសម្ដេចតេជោបានអរគុណដល់លោកសិលាដែលបានរំលឹកអំពីអតីតកាលនៃការជួបជាមួយលោកនិងកូនស្រីនៅក្នុងឆ្នាំ1997នៅកំពង់សោមយើងបានសន្តិភាពស្ថិរភាពជាង25ឆ្នាំមកហើយគិតចាប់ពីឆ្នាំ1998មកកាលពី8ខែមុនសម្ដេចតេជោបានសម្រេចចាត់ផ្ទេរការដឹកនាំទៅអ្នកជំនាន់ថ្មីហើយជាលទ្ធផលមរតកសន្តិភាពនៅតែបន្តកំណើនសេដ្ឋកិច្ចនៅតែមានបន្តផងដែរគណៈរដ្ឋមន្ត្រីថ្មីធ្វើយ៉ាងល្អប្រសើរដោយរក្សាបាននូវស្ថិរភាពនិងកំពុងបន្តជំរុញការអភិវឌ្ឍជាបន្តបន្ទាប់សម្ដេចតេជោក៏បានគូបញ្ជាក់ទៀតថាកាលពីឆ្នាំ1987សម្ដេចបានកំណត់អាទិភាពចំនួន4គឺទឹកផ្លូវភ្លើងនិងមនុស្សបន្ទាប់មកកាលពី10ឆ្នាំមុននេះសម្ដេចតេជោក៏បានបដូរមកមនុស្សជាអាទិភាពទី1វិញរាជរដ្ឋាភិបាលអាណត្តិថ្មីនេះគឺបានដាក់មុំចំនួន5នៃយុទ្ធសាស្ត្របញ្ញកោនជាមុំបច្ចេកវិទ្យានឹងបានដាក់នៅគោលនយោបាយបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់យុវជនចំនួន1,500,000នាក់ហើយសេដ្ឋកិច្ចកម្ពុជាគឺពឹងផ្អែកទៅលើចំណេះដឹងនិងជំនាញសម្ដេចតេជោក៏បានអរគុណដល់លោកសានសិលាដែលបានជួយបណ្ដុះបណ្ដាលជំនាញខាងបដិសណ្ឋារកិច្ចកន្លងមកនិងលើកទឹកចិត្តឲ្យធ្វើការបណ្ដុះបណ្ដាលបន្ថែមទៀតនៅពេលខាងមុខជាចុងក្រោយសម្ដេចតេជោក៏បានយល់ព្រមស្នើតែងតាំងលោកសានសិលាជាទីប្រឹក្សារបស់សម្ដេចតេជោប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាអ
ភ្លឺរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่